កម្មករឆ្នាំ2022នៅថ្ងៃទី23ខែកញ្ញាស្អែកនេះក្រោយភាគីពាក់ព័ន្ធធ្វើការចរចាមន្ត្រីគ្នាកាលពីសប្តាហ៍មុនបើតាមគណនីឈ្មោះសវណ្ណឈ្មោះបូរ៉ាយឹមឈ្មោះផលដារាបានសរសេរនៅលើ ការណែនាំនេះពួកគាត់ស្នើទៅរដ្ឋាភិបាលឲ្យជួយសម្រួលប្រាក់ខែគោឆ្នាំ2022ខាងមុខនេះចំណែក ញ៉ៅចេញពីកន្លែងធ្វើការរបស់កម្មករនៅរោងចក្រកាត់ដេរហើយអ្នកដែលមិនមែនជាកម្មករមិនយល់ពីអារម្មណ៍នឹងការចំណាយផ្សេងៗរបស់ពួកគេឡើយខណៈទំនិញគ្រប់មុខបានឡើងថ្លៃដូច្នេះប្រាក់ឈ្នួលរបស់ពួកគេក៏ត្រូវតែដំឡើងដើម្បីជីវភាពរស់នៅសមរម្យដែរលើពីនេះទៅទៀតពួកគេស្នើទៅរដ្ឋាភិបាលជួយអន្តរាគមន៍ដោយកុំឲ្យមុខទំនិញនៅលើទីផ្សាររួមទាំងផ្ទះជួលថ្លៃប្រេងសាំងទឹកភ្លើងនិងសេវាប្រចាំថ្ងៃគ្រប់ម
ក្រៅពីការស្នើទៅរដ្ឋាភិបាលកម្ពុជាឲ្យជួយសម្រួលហើយពួកគេក៏បានស្នើទៅនយោជកនិងអ្នកបញ្ជាទិញជួយផ្តល់ប្រាក់ឈ្នួលគោលតាមសំណពររបស់ពួកគេដែលជាកម្មករផងដែរយ៉ាងណាក៏ដោយពួកគេក៏កំពុងរងចាំមើលអំពីការចរចានៅថ្ងៃទី28ខែកញ្ញាស្អែកនេះ តាមលិខិតរបស់ក្រសួងការងារចេញផ្សាយកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2021កន្លងទៅឲ្យដឹងថាក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាបានបន្តជួបចរចាត្រីភាគីជាលើកទី2នៅថ្ងៃស្អែកនេះទៀតក្រោយភាគីពាក់ព័ន្ធចរចាមិនត្រូវគ្នាការជួបចរចាជាលើកទី2នេះដោយសារតែការចរចាលើកទី1ខាងសហជីពស្នើទួលលេខ214និង219ដុល្លារនិង23សេនហើយឯនយោជកស្នើទួលលេខ182ដុល្លារនិង3សេន ខណៈតំណាងរដ្ឋាភិបាលបានសម្រេចរក្សាចំនួនកម្មករផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេនៅក្នុងឆ្នាំ2026នេះរដ្ឋាភិបាលបានដំឡើងប្រាក់ឈ្នួលអបអបរមាសម្រាប់កម្មករផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេនិងផលិតផលស្បែកជើងពី190ដុល្លារទៅ190ដុល្លារក្នុងមួយខែបើគិតជារួមអត្ថប្រយោជន៍ផ្សេងៗដែលមានស្រាប់ជាមធ្យមនោះកម្មករនយោជិតម្នាក់អាចទទួលបាននៅប្រាក់ចំណូលចន្លោះពី260ដុល្លារទៅ350ដុល្លារក្នុងមួយខែ បើតាមរបាយការណ៍សិក្សាមួយរបស់សហជីពកម្ពុជានិងយុទ្ធនាការសម្លៀកបំពាក់ស្អាតស្អំចេញផ្សាយនៅថ្ងៃនៅខែកក្កដាឆ្នាំ2021កន្លងទៅនេះបានឲ្យដឹងថាកម្មករចំនួនជាង 78,000នាក់ដែលធ្វើការក្នុងវិស័យកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងឧស្សាហកម្មស្បែកជើងបានបាត់បង់ប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ប្រមាណ 109,000ដុល្លារសហរដ្ឋអាមេរិកក្នុងអំឡុងពេលផ្ទុះនៃជំងឺកូវីដ-19 នឹងការអនុវត្តវិធានការបិទគតុរិច្ចធានីភ្នំពេញកាលពីខែមេសានិងខែឧសភាកន្លងទៅ